ជាលើខារ៉ាអូខេកម្ពុជារដូវកាលទី1ជាបន្តទៀតសូមស្វាគមន៍បេក្ខជនទី2គូទី2បេក្ខជនបន្ទាប់នេះគឺលោកវ៉ារុងមនីគិតយកមន់មកទៅនេះផ្លិចផ្លិចយកមន់មកនេះសិតបងប្អូនខ្ញុំទៅនោះយកមកណាមន់ណាមន់គេយកមន់មកចាំឈ្នះសិនចាំឈ្នះចំណងសិនយ៉ាអូខេខ្ញុំអត់ខ្លាចទេសត្វទាំងអស់មិនថាដាក់មានសាអីពោះអែបកង្កែបខ្ពើកតួយដំរីខ្ចាអត់បញ្ហាសត្វទាំងអស់ជាអាចដល់របស់ខ្ញុំងប់ហើយខ្ញុំចូលចិត្តណាមិនថាសត្វខ្លាវិញអូបោចចកោមលេងអត់ខ្លាចសោះហ្មងបងតែអង្គុយឈរនិយាយនេះលេងហ្នឹងសិនជាអូខេមកមើលផ្ទះយើងនៅមានទឹកជ្រោះមានអីចឹងណាគេជាស្រួលហ្នឹងក្រោយយើងសាណាក្រោយមានទឹកជ្រោះមានព្រៃមានកន្លែងគេងមានដើមឈើតែមកកន្លែងនេះស្វាយធម្មជាតិធម្មជាតិហ្មងស្វាយមកមកអូប៉ាន់ប៉ាន់ប៉ាន់តែគេហៅមកហ្នឹងហើយឥឡូវគេហៅមកបានដូចចិត្តណាបានដូចចិត្តងប់ហើយសិបបងអូនខ្ញុំសិបបងអូនខ្ញុំហ៎សិបបងអូនហ្នឹងពេញទីយោហ្មងអពេញទីដូនហ្នឹងមកសិបបងអូនហ្នឹងសិបបងអូនខ្ញុំណាហើយជិងបាត់អីគេអូក្រមុំឡើងថ្លៃបើឥឡូវក្រមុំឡើងថ្លៃថ្លៃហ៎មិនដឹងក្រមុំឡើងថ្លៃអូមិនដឹងគេមិនបានទេអឺមេបាយភូមិខ្ញុំ6000មិនបានចាបាទទៅបង្កើតក្រមទីឥឡូវជិងឲ្យព្រោះណាអូអញ្ចឹងពេលឃើញគ្រូមិនអញ្ចឹងគាត់អូជិងគាត់យ៉ាងណាគាត់ជិងតអត់ចប់មិនបានហ៎តើឥឡូវនិយាយជូនលក្ខណ្ឌរបស់យើងណាបាទទោះបីជាមានរឿងអ្វីកើតឡើងក៏ដោយសូមកុំជោគជ្រាបការប្រកួតគូទី2វិញ្ញាសាទី2កុបអកសោ2018អូខេដូច្នេះបាទវិញ្ញាសាកុបអកសោ2018សូមចាប់ដើមហ៊ីលាក្រោខេកម្ពុជាសូមចាប់ដើមរមសានរមឡើយអូក្រុមមុំណាថ្លៃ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 ទឹកកលថ្លៃថ្លៃថ្លៃទឹកកលថ្លៃថ្លៃថ្លៃហើយដីចុងហើយទឹកកលឡើងថ្លៃមកត្រឡៃស្ដេចតែធ្វើចិត្តI'm not gonna lie.
ដែរបាទតារ៉ាអើយបាទមកយ៉ៃរូបនេះអូអីដែរអូអូគូជាចូលសុភាអូក្រុមនេះព្រៃនេះមិនធម្មតាមែនមានចប់ហើយគុំជែងទៀតមកឥឡូវជូតមុខសិនជូតមុខបន្តិចជូតមុខបន្តិចអូយជូតមុខជូតមុខជូតមុខមិននិយាយខ្ញុំសំណោះតែប្លង់មួយមកពឹងមន់ចាំល្អណាស់យូសប្លាច់អូយបែកខ្ទេចរូមនីត្រូវបងប្អូនកុលសម្ព័ន្ធភ្នំសំពងយ៉ាងចាស់ដៃនេះសុទ្ធតែពងមន់ទៅហ៊ូស្អុយវិញប៉ោះត្រប់អលឹកមិនដឹងជីមានគំនុំពីពេលណាមកគ្រប់អត់អាសូរបន្តិចណាឡើយគុំតែផ្កែរត់យងគុំបីចប់ហើយរូមនីអូខេឥឡូវនេះបេក្ខជនទី2គូទី2បានច្រៀងរួចហើយហើយឥឡូវបងប្អូនណាមើលហើយសម្រាប់ចិត្តពេញចិត្តបេក្ខជនណាផ្ញើសារគ្រប់ត្រូលលេខដល់បេក្ខជនហ្នឹងអូខេឥឡូវនេះសូមជើញបាយកជនទី1ឡើងមកកាន់វេទិកាអីណាលោកគ្រូលោកគ្រូលែងចង់ញៀនចេញណាអូខេសុំជ័យលោកគ្រូអាអូមានកិត្តិយសណាស់បាទជួយលោកគ្រូម្ដងទៀតបាទលោកគ្រូសុំជ័យដល់មកលើលោកគ្រូចង់ឲ្យគេគប់ដែរលោកគ្រូតាប៉ុតគ្រូបើតាវិញ្ញាសានោះហាយអត់ខ្លាចវិញព្រោះចេះក្បាច់គុណអាចរងខ្លាចអូគ្រូមិនអីទេដាក់ដល់គ្មានបញ្ហាស៊ីពុយលេងដាក់មួយតកែគ្រូម៉ែអើយស្រែកថាយើងសិស្សរៀនដល់តែគួតជើងហើយអរគុណដល់អ្នកជាចូលដល់ពេលវេលាក្នុងការបោះឆ្នោតសម្រាប់គូទី2បើសិនជាបងប្អូនពេញចិត្តបេក្ខជនទី1សូមបោះឆ្នោតលេខ1ពេញចិត្តបេក្ខជនទី2ផ្ញើសារទៅកាន់លេខ2ដូច្នេះការផ្ញើសារគ្រប់ត្រសូមចាប់ផ្ដើមHiller Karaoke Cambodia, រដូវកាលទី1